ស្វាគមន៍មកកាន់ Channel សុខហេងរីតដឺលូកាគូបំពេញការផ្ទេររួចរាល់ទៅឆែលស៊ីក្នុងតម្លៃ 97.5 លានផោនឆែលស៊ីបានចុះកុងត្រាផ្ទេរយករ៉ូម៉េឡូលូកាគូសាជាថ្មីដោយចំណាយប្រាក់97.5 លានផោនពីអ៊ីនទើរមីឡានលើកិច្ចសន្យា5ឆ្នាំនេះជាតម្លៃកំណត់ត្រាលំដាប់ទី2នៅព្រីមៀរលីកបន្ទាប់ពី Manchester City ទិញបានជាគ្រីលីសពី Aston Villa តម្លៃ100លានផោនខ្សែប្រយុទ្ធជម្រើសជាតិ Basic ថ្លែងថាគេពិតជាសប្បាយចិត្តដែលបានវិលទៅកាន់កីឡដ្ឋាន Stamford Bridge សាជាថ្មីនិងប្រកបដោយបទពិសោធន៍ជាច្រើនជាងមុនកីឡាករវ័យ28ឆ្នាំបានផ្ទេរពី Anderlecht ទៅ Chelsea កាល10ឆ្នាំមុនតែលេងបានត្រឹម10ប្រកួតនិងបន្តចូលទីឡើយហើយក៏ត្រូវតោឃ្យូឲ្យ West Brom ខ្ចីនិងលក់ទៅ Everton កាលឆ្នាំ2014តម្លៃ28លានផោនឆ្នាំ2017គេត្រូវបាន Manchester United ទិញពី Everton តម្លៃ75លានផោនហើយឆ្នាំ2019បេសិកក្រហមលក់ទៅ Inter Milan 74លានផោនការទៅដល់របស់ Lukaku នៅ Chelsea ក៏ធ្វើឲ្យឱកាសលេងរបស់ Tammy Abraham កាន់តែខោចដែលនៅរដូវកាលក្រោយខ្សែប្រយុទ្ធអង់គ្លេសរូបនេះអាចនឹងចាក់ចេញគណៈ Arsenal និង Roma ចង់បាន Ronaldo និង Messi អាចលេងរួមក្រុមជាមួយគ្នានៅ PSG បើសិនរឿងមួយនេះកើតឡើងក្តីស្រមៃក្នុងការនាំយកកីឡាករកំពូលកំពូលមកចូលរួមក្រុមរបស់ Paris Saint-Germain មិនអាចកំណត់បាននោះទេបន្ទាប់ពីនាំយកកីឡាករលំដាប់កំពូលកំពូលមួយចំនួនមកចូលក្រុមសម្រាប់រដូវក្តៅនេះ PSG បានធានាការផ្ទេរបានលានេ Messi ម្នាក់បន្ថែមទៀតកាលពីដើមសប្តាហ៍កន្លងទៅនេះទោះយ៉ាងណាក្តីថ្នាក់ដឹកនាំរបស់ PSG មិនមានគម្រោងក្នុងការលក់ខ្សែប្រយុទ្ធ Kylian Mbappé នៅរដូវក្តៅនេះឡើយប៉ុន្តែពួកគេបានត្រៀមរួចស្រេចនៅកីឡាករដែលត្រូវចំនួនតារាឆ្នើមប្រជិតបារាំងរូបនេះនៅរដូវកាលក្រោយកិច្ចសន្យារបស់ Mbappé ជាមួយ PSG នៅសល់ត្រឹមតែមួយរដូវកាលប៉ុណ្ណោះហើយអាចផ្លាស់ទៅចូលរួម Real Madrid ដោយគ្មានតម្លៃផ្ទេរគណៈបច្ចុប្បន្នមិនទាន់មានដំណឹងនៃការបន្តកុងត្រាថ្មីរបស់គេនៅឡើយយោងតាមការចុះផ្សាយរបស់ AS បានឲ្យដឹងថា PSG បានព្រមព្រៀងឲ្យ Mbappé ទៅចូលរួមនៅទឹកដី Santiago Bernabeu ក្នុងរដូវកាលក្រោយដោយពុំមានតម្លៃផ្ទេរប្រភពខាងលើក៏បានអះអាងផងដែរថាក្លឹបអ្នកមានបារាំងនឹងនាំយក Cristiano Ronaldo មកជំនួសកីឡាករលេខ7វ័យក្មេងរបស់នេះដែលពុំមានតម្លៃផ្ទេរនៅពេលកិច្ចសន្យារបស់ម្ចាស់ពីម្លន់ដ5សម័យជាមួយជូវ៉ាន់ទូសផុតកំណត់នៅចុងខែមិថុនាឆ្នាំ2022មេដុកម៉ាន់ថា PSG ប្រកួតប្រជែងអត់ស្មើភាពនឹងក្លឹបដទៃទេលោក Hans Joachim Watzke នាយកប្រតិបត្តិក្លឹប Borussia Dortmund បាននិយាយនៅក្នុងថ្ងៃនេះថា PSG ប្រកួតប្រជែងអត់ស្មើភាពនឹងក្លឹបដទៃទេលោក Watzke បាននិយាយថាវិជាការពិត PSG មានប្រភពចំណូលប្រភពសេដ្ឋកិច្ចច្រើនជាង 85% នៃក្លឹបនៅអឺរ៉ុបអញ្ចឹងវាបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ថានេះជាការប្រកួតប្រជែងមិនស្មើគ្នាសម្រាប់ក្លឹបដទៃឡើយនិយាយទៅរឿងអញ្ចឹងវាកើតឡើងយូរហើយហើយខ្ញុំនិយាយនេះមិនមែនមានន័យថាខ្ញុំច្រណែនក្លឹបនឹងទេលោកបានបន្តថានិយាយត្រង់ទៅខ្ញុំមិនចូលចិត្តទេដែលខ្ញុំត្រូវលុតជង្គង់ក្រាបបង្គំកលស្ដាច់កាតាម្ដងក្នុងរយៈពេល4ព្រឹកគូបញ្ជាក់ផងដែរថា PSG ដែលជាក្លឹបមានម្ចាស់ជាមហាសេដ្ឋីពលលានដុល្លារប្រចាំប្រទេសកាតាដែលមានលទ្ធភាពធ្វើការនាំចូលកីឡាករមានទេពកោសល្យជាច្រើនសម្រាប់រដូវកាលថ្មីនេះដូចជា Messi, Ramos, Vinicius និងកីឡាករមួយចំនួនទៀតដែលធ្វើឲ្យក្លឹបនេះត្រូវបានបង្កើនចំណាយលើប្រាក់ខែទាំងអស់សម្រាប់កីឡាករនិងបុគ្គលិករហូតដល់ទៅជាង350លានដុល្លារឯណោះប្រចាំរដូវកាលថ្មីនេះគ្រូចាស់ Setien បញ្ញលមូលហេតុ Barcelona របត់ពីន La Liga កាលលោកនៅដឹកនាំអតីតអ្នកចាត់ការ Barcelona លោក Quique Setien ទទួលបានសំណើក្នុងការត្រឡប់មកដឹកនាំប្រកួតសាជាថ្មីប៉ុន្តែលោកមិនទាន់ចង់ត្រឡប់មកបំពេញការងារនេះនៅឡើយទេបារ៉ូវ័យ62ឆ្នាំត្រូវបាន Barcelona បណ្ដេញចេញពីតំណែងបន្ទាប់ពីបរាជ័យយ៉ាងចាស់ដៃក្នុងការប្រកួតទល់នឹង Bayern Munich ដែលលទ្ធផល 8-2 នៅ UEFA Champions League ក្រៅពីខកចិត្តនៅក្នុងការប្រកួតពានរង្វាន់អឺរ៉ុបក្រុមអ្នកមានបុណ្យដែលដឹកនាំដោយលោក Setien ក៏មិនអាចប្រជែងពាន La Liga ជាមួយគូប្រជែងដ៏ស្វិតស្វាញគឺ Real Madrid ហើយលោក Setien បានបញ្ជាក់មូលហេតុដែលក្រុម Madrid សូឈ្នះពានមួយនេះលោកនិយាយថាការបរាជ័យពីទីលង0ទល់នឹងពួកគេនៅកីឡដ្ឋាន Santiago Bernabeu ខ្ញុំមិនខ្វល់ពីការបរាជ័យនោះទេប៉ុន្តែយើងមានឱកាសមួយទល់មួយ3លើកប៉ុន្តែសុទ្ធតែមិនអាចសម្រេចលទ្ធផលហើយយើងមិនអាចឈ្នះលីកព្រោះ Real Madrid ទទួលបានបាល់ penalty 6លើកហើយដោយសារតែយើងស្ថិតនៅក្នុងស្ថានភាពមិនក៏ប្រសើរជាលទ្ធផលនៃបញ្ហានៅក្នុងក្រុមអ្នកជំនាញ Romano បង្ហាប់ថា Roma លែងចាត់ទុកតារាឆ្នើមមែនយូរូបនេះជាកោដៅធំទៀតហើយខ្សែបម្រើនៃមែនចាម៉ាទិករបស់ក្រុមបេសិកក្រហម Manchester United ត្រូវបានគេរាយការណ៍ថាមិនមែនជាកោដៅផ្ទេរដ៏សំខាន់របស់ក្លឹប AS Roma ទៀតឡើយ
Just dying Gilaco, way sons of Bachelor Looney, Ban Kalaki Gilaco, Linting Tot Moy, Nurde Catch and Nampi Pompa Pay, Pompa Moy, the Bahan Kalun, Ban Sam Sapramoy, the Royal Pitam Bonding off. Honey Knong Pit to make a long term leave, Vitre Banki Jota, Club Roma, Hat Bahan and Abaram Clang Molurke. From Lukta, Matic, to lock me to let them know, young just not Chimoy Groom Buck, from Roma, look just same Rino. The kid to lock Ban Lane, the Kram Kadok Nor about Baros, Chip of the Garuni, the young Kram Talk HSC, Nang Menu. តែទោះជាយ៉ាងណាបើយើងតាមអ្នកកាសែតអ៊ីតាលីលោក Fabrizio Romano បានបង្ហាញដឹងថាក្លឹបយ៉ាក់នៃក្រុមខណ្ឌស៊េរីអេមួយនេះលែងចាប់អារម្មណ៍ជាមួយកីឡាករសញ្ជាតិសេបប៊ីរុកនេះទៀតហើយនៅមិនពេលទីផ្សារដោះដូរកីឡាករត្រូវបានបិទទ្វារវិញគឺបញ្ជាក់ថាម៉ាទីកដែលបានផ្ទេរមកពីក្រុមឆែលស៊ីក្នុងឆ្នាំ2017នៅតែមានរយៈពេល2ឆ្នាំទៀតលើកិច្ចសន្យាបច្ចុប្បន្នរបស់គេជាមួយក្លឹបឯកសិទ្ធិរ៉ូម កូស្តារកបានត្រនំថ្មីលេងហើយក្រោយអស់កុងត្រាជាមួយអាតឡេតិកូម៉ាឌ្រីតតាំងពីខែធ្នូមក Diego Costa បានក្លាយជាកីឡាករទំនេរជើងចាប់តាំងពីបានបញ្ចប់កុងត្រាជាមួយក្លឹប Atletico Madrid កាលពីខែធ្នូឆ្នាំមុនគណៈរុគេតែងតែត្រូវបានភ្ជាប់ទំនាក់ទំនងជាមួយការផ្ទេរទៅកាន់ក្លឹបធំៗជាច្រើនចាប់តាំងពីពេលនោះមកហើយនៅក្នុងពេលថ្មីៗនេះយោងតាមរបាយការណ៍ពី Goal បានរាយការណ៍ថាកូស្តានិងក្លឹបប្រេស៊ីលAtletico Mineiro បានឈានដល់ការព្រមព្រៀងជាមួយគ្នាជាមួយកិច្ចសន្យារយៈពេលមួយឆ្នាំស្របពេលកុងត្រាមួយនេះមានតម្លៃប្រមាណ3លានដុល្លារ យ៉ាងណាមិញនេះគឺជាការចោះទៅលេខាធំទី4ហើយសម្រាប់ក្រុមមីនីរ៉ូបន្ទាប់ពីពួកគេអាចយកបានកីឡាករបេឡូហូរីសុនទេអេឌូដូវេហ្កាសអ៊ីកណាស៊ីអូហ្វឺណាន់ដេសនិងអឌិតរ៉ាឆ្នាំក្រុមប៉តូនិងស៊ីងហៃអេសអាយភីជីកីឡាករ6ផងដែរបញ្ជាក់ផងដែរថានេះជាលើកទី1ហើយដែលកូស្តាអាចវិលមកលេងឲ្យក្លឹបនៅក្នុងប្រទេសដែលកំណត់របស់ខ្លួនបន្ទាប់ពីបានចាប់ផ្ដើមអាជីពបាល់ទាត់លើកដំបូងជាមួយក្លឹបប៉តូហ្គាល់ប
ខ្សែការពារតូនីរូឌីហ្គើរបស់ក្រុមតោឃ្យូឆេស៊ីកំពុងពិចារណាអំពីអនាគតរបស់ខ្លួនថាតើគួរតែនៅកីឡាឋានស្តេមហ្វតប្រីជជាបន្តឬក៏យ៉ាងណាទូរទស្សន៍ស្កាយស្ពតនិយាយថាកិច្ចព្រមព្រៀងបច្ចុប្បន្នរវាងកីឡាករសញ្ជាតិអាល្លឺម៉ង់នេះជាមួយក្លឹបឆេស៊ីនិងផលកំណត់នៅរដូវក្តៅខាងមុខនេះហើយគណៈដែលរុកគេមិនទាន់បានបង្ហាញពីតម្រុយនៃការពិភាក្សាជាមួយក្លឹបអំពីកិច្ចសន្យាថ្មីនៅឡើយទេ រូឌីហ្គើត្រូវបានគេដឹងថាកំពុងតែមានផ្លូវដាច់ចាក់ចេញពីតោឃ្យូខណៈដែលរៀលម៉ាឌ្រីតនិងប៉ារីសសាន់ហ្សឺម៉ែនក៏កំពុងតែតាមដានសន្តិភាពបច្ចុប្បន្នរបស់គេយ៉ាងយកចិត្តទុកដាក់ផងដែរបើទោះជាកីឡាករវ័យ28ឆ្នាំនេះបានប្រាប់អ្នកចាត់ការទូទៅថូម៉ាស់ថាគេបដិញ្ញាយ៉ាងពេញលេញចំពោះក្រុមម្ចាស់ជើងឯទ្វីបអឺរ៉ុបនៅរដូវកាលនេះយ៉ាងណាក៏ដោយតែប្រសិនបើរូឌីហ្គើសម្រេចចិត្តថានឹងលក់រូគេចេ
ៃ UEFA Super Cup ក្រុមតាខេឆេស៊ីដែលជាជើងឯក UEFA Champions League បានគ្រងតំណែងជាម្ចាស់ពាន UEFA Super Cup ក្រោយឈ្នះ Villarreal ដោយបាល់ Penalty កាត់សេចក្តីនេះជាលើកទី3ហើយក្នុងអាជីពរបស់លោក Unai Emery សម្រាប់ក្រុមដែលលោកដឹកនាំដែលមិនអាចឈ្នះពាន Super Cup របស់អឺរ៉ុបសម្រាប់3លើកដែលក្រុមលោក Emery ដឹកនាំគឺស្ថិតនៅក្នុងក្រុមកម្រិតក្រោមគូប្រកួតគឺពួកគេបានឈ្នះពាន Europa League ដែលលើកចុងក្រោយនេះក្រុម Villarreal របស់លោកសង្ឃតែមានសង្ឃឹមខ្លាំងជាជើងឯកទៅហើយប៉ុន្តែចុងក្រោយនៅតែបរាជ័យដោយបាល់ដើម្បីម៉ាត់កាត់សេចក្តីនៅក្នុងវគ្គបដិច្ប្រត Super Cup 2លើកកន្លងមកលោក Emery ដឹកនាំ Sevilla បរាជ័យទៅនឹង Real Madrid 2-0 ក្នុងឆ្នាំ2014និងចាញ់ Barcelona 5-4 ក្នុងឆ្នាំ2015ខ្សែការពារ Juventus ក្រុម4នេះជាគូប្រជែងធំតែមួយនេះខ្លាំងជាងគេកាលពីពេលថ្មីនេះខ្សែការពារ Juventus កីឡាករ Leonardo Bonucci បានទម្លាក់ដឹងថាមានក្រុម14ឯណោះដែលគេគិតថាជាបេក្ខភាពប្រជែងពីរង្វាន់ Serie A ដ៏ពិបាកបំផុតជាមួយ Oledi នារដូវកាលថ្មីនេះដោយឡែកក្រុមទាំង4ដែលកីឡាករអ៊ីតាលីជឿថាជាគូប្រជែងខ្ពស់នោះគឺមានដូចជា Inter Milan, Roma, AC Milan និង Lazio ខណៈគេជឿថា Inter Milan គឺជាក្រុមពិបាកទប់ទល់ជាងគេប្រាប់ទៅកាន់សារព័ត៌មាន Sky Italy បារោះខាងលើនិយាយ Inter គឺជាក្រុមពិបាកទប់ទល់បំផុតហើយក៏នៅមានក្រុម3ទៀតដែលលំអងឲ្យពួកយើងជិះក្បាលជាមួយគឺ Roma, Milan និង Lazioនៅក្នុងការប្រកួតមែនទែនយើងនឹងដឹងកាន់តែច្បាស់ពីភាពខុសគ្នារវាងក្រុមនីមួយៗជាមិនខានគ្រប់យ៉ាងនឹងមានភាពកាន់តែច្បាស់នៅពេលទីផ្សារដកដបទ្វារព្រោះពេលនោះក្លឹបខ្លះអាចនឹងមានការផ្លាស់ប្តូរកីឡាករខ្លាំងចោលនិងបដូរទម្រង់លេងជាដើមដែលឡែកសម្រាប់ក្រុមយើងគឺតែងតែព្យាយាមរក្សាទុកនៅកីឡាករលោកបំផុតក្នុងក្រុមដើម្បីសម្រេចគោលដៅដែលបានកំណត់មកបញ្ជាក់ដែរថាការប្រដៅការចាស់ជូវិនទូបានត្រឹមបាត់គូតថាហ្វ័រដែលមានបន្ទុកស្មើជាមួយអាតឡង់តាខណៈលើសក្រុមលេខ5ឡាស៊ីអូតែមួយបន្ទុកគត់
ដែលជាហេតុនាំឲ្យអ្នកចាត់ការលោកអេនទ្រីភីឡូត្រូវបានបណ្ដេញចេញពីតំណែងនិងជំនួសមកវិញដោយគ្រូបង្វឹកលោកម៉ាស៊ីមីលានូអេលីគ្រីដែលធ្លាប់ដឹកនាំអូលេឌីឈ្នះពានស៊េរីអេ5រដូវកាលជាប់គ្នាពោលចាប់ពីឆ្នាំ2015ដល់2019Umtiti អាចជួយ Barcelona ទទួលចំណូល10លានអឺរ៉ូនិងដោះស្រាយបញ្ហាហិរញ្ញវត្ថុបានមួយកម្រិត Barcelona ទទួលបានឱកាសរកចំណូលបាន10លានអឺរ៉ូពីការលក់កីឡាករមុនទីផ្សារដរដោយក្តៅខាងមុខត្រូវបានបិទទ្វារបញ្ចប់នៅចុងខែសីហានេះក្លឹបអ្នកមានបំណងរំពឹងផ្លាស់ប្តូរកីឡាករមួយចំនួននៅក្នុងក្រុមស្របពេលប្រឈមនឹងបញ្ហាហិរញ្ញវត្ថុដែលជាហេតុផលសំខាន់មួយនៃការចាក់ចេញរបស់ Lionel Messiបច្ចុប្បន្ន Messi ជាកីឡាករផ្លូវការរបស់ Paris Saint-Germain ប៉ុន្តែ Barcelona នៅតែមានចំនួនប្រាក់ឈ្នួលកីឡាករខ្ពស់បើធៀបទៅនឹងចំនួនដែលទទួលបានលើសពីទំហំទឹកប្រាក់ដែលត្រូវបានកំណត់ដោយ La Liga ដូច្នេះមានន័យថាកីឡាករចំនួនថ្មីដូចជា Sergio Aguero, Eric Garcia និង Memphis Depay នៅតែជាកីឡាករដែលមិនអាចចោះឈ្មោះបាននៅឡើយដើម្បីអាចចោះឈ្មោះកីឡាករថ្មីចូលទៅក្នុងក្រុមបាន Barcelona ត្រូវបន្ថយការចំណាយទៅលើប្រាក់ខែក្នុងក្លឹបឲ្យបានឆាប់រហ័សទាន់ពេលវេលាហើយកីឡាករម្នាក់ដែលមានតំណែងទំនើងនៃការចាក់ចេញពីក្លឹបនោះគឺខ្សែការពារ Samuel Umtiti យោងតាមប្រភពពីអ្នកជំនាញផ្នែកទីផ្សារដោះដូរកីឡាករលោក Krem Conner បានឲ្យដឹងថាក្លឹបប៉ូទីហ្គាល់ Benfica បានផ្ដល់សំណើទឹកប្រាក់10លានយូរ៉ូសម្រាប់ការផ្ទេរខ្សែការពារជនជាតិបារាំង Umtiti ច្បាស់ណាស់ Barca ពិតជាចង់លក់កីឡាករនេះប៉ុន្តែវាអាចនឹងពិបាកក្នុងការបញ្ចុះ Umtiti ឲ្យចាក់ចេញព្រោះកន្លងមកគេធ្លាប់បានបញ្ជាក់ថាគេនឹងទៅចូលរួមក្លឹបណាដែលប្រកួតប្រជែងពានប៉ុណ្ណោះជាការពិត Benfica ជាក្លឹបធំមួយដែលមានការប្រកួតប្រជែងពាននៅប៉ូទីហ្គាល់ប៉ុន្តែពួកគេហាក់មានកម្រិតឆ្ងាយក្នុងការប្រជែងពានអឺរ៉ុបអាមេរិកស្ងាត់ជាប់លេខ10ក្នុងចំណាត់ថ្នាក់ក្រុមបាល់ទាត់បារោះ FIFAក្រុមបាល់ទាត់ជម្រើសជាតិបាល់ទាត់បារោះនៃសហរដ្ឋអាមេរិកហក់មកចំណាត់ថ្នាក់លេខ10នៅក្នុងចំណាត់ថ្នាក់ FIFA សម្រាប់ខែសីហានេះតាមពិតទៅក្រុមជម្រើសជាតិនេះច្រើនតែជាប់ចំណាត់ថ្នាក់លេខ20ឬ21តែក្រោយពីឈ្នះពាន Gold Cup ដែលជាពានរង្វាន់ទ្វីបអាមេរិកខាងជើងក្រុមជម្រើសជាតិមួយនេះហក់មកដល់ចំណាត់ថ្នាក់ទី10ជាមួយគ្នានេះដែរអាមេរិកនៅពេលនេះមានកីឡាករទៅលេងនៅទ្វីបអឺរ៉ុបជាច្រើនអ្នកដែលក្នុងនោះក៏មានខ្សែបម្រើ Christian Pulisic ផងដែរសូមជម្រាបផងដែរថាក្រុមជម្រើសជាតិ Basic នៅតែរក្សាចំណាត់ថ្នាក់លេខ1ងាកមកកម្ពុជាយើងវិញជាប់ចំណាត់ថ្នាក់លេខ179សម្រាប់ខែសីហានេះសូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចជួយចុច Subscribe ម្នាក់មួយផង